ស្របពេលដែលព្រឹកមិញនេះគឺសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាធិបតីដល់ខ្ពង់ខ្ពស់នៅក្នុងពិធីប្រគល់សញ្ញាបត្រជូនទៅដល់និស្សិតថ្នាក់បរិញ្ញាបត្របរិញ្ញាបត្រជាន់ខ្ពស់នៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចជាង 3,000 អ្នកនោះសម្តេចក៏បានលើកឡើងតេតងទៅនឹងការយកចិត្តទុកដាក់របស់រដ្ឋាភិបាលទៅលើការកែទម្រង់នៅប្រព័ន្ធអប់រំនៅក្នុងប្រទេសកម្ពុជាដើម្បីគុណភាពនៃធនធានមនុស្សហើយនៅត្រង់ចំណុចនេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងដូចនេះគោលយោបាយថ្នាក់ឧត្តមសិក្សាក៏បានពុះប្រកាសច្រើនប៉ុន្តែមនុស្សក៏យើងបានកែសម្រួលតាំងពីថ្នាក់បឋមមូលដ្ឋានរហូតដល់ឧត្តមសិក្សាពួកបតិកលាគ្រីបើគ្មានមូលដ្ឋានរឹងមាំនៅបឋមសិក្សានៅមធ្យមសិក្សាទីយើងគ្មានមូលដ្ឋានរឹងមាំនៅឧត្តមសិក្សាទីខ្ញុំមិនដឹងថាថ្ងៃមួយមនុស្សមិនបាច់រៀនថ្នាក់ទី1ទី2ឲ្យដោនឡូតបានអត់ទេចាំតែតិចធ្លាប់មើលកុនមួយឬមេត្រិកចង់បើកក្បាលហោះមិនបាច់រៀនទេចូលទៅដល់អង្គុយតែ20នាទីដោនឡូតពុកចូលបានចេះបើកមកពេលនោះដឹងពេលណាខ្ញុំមិនប្រកាសទេតែឥឡូវចំពោះមុខត្រូវតែរៀនតាំងពីដើមអញ្ចឹងការកែសម្រួលការដឹកនាំអនុវត្តការកែតម្រង់ក៏ដូចជាការតាមដានជំរុញជាប្រចាំរបស់ក្រសួងអប់រំនេះគឺជាកិច្ចការដែលត្រូវធ្វើហើយត្រូវធ្វើជាប្រចាំថ្ងៃមុនអាយដមហងជួនអរុនប្រាប់ថាគោលនយោបាយរបស់រដ្ឋាភិបាលអាណត្តិទី7ហើយសូមជូនពរឲ្យគោលនយោបាយអធិភាពរបស់យើងសម្រេចបានជោគជ័យខ្ញុំថាអរគុណហើយប៉ុន្តែចង់ឲ្យជោគជ័យទាល់ក្រសួងអប់រំខ្លួនឯងជាអ្នកធ្វើព្រោះជាសេនាធិការអញ្ចឹងបាច់ជូនពរខ្ញុំឯងខំប្រឹងធ្វើអនុវត្តឲ្យបានជោគជ័យប៉ុន្តែក្រសួងបានធ្វើនឹងអនុវត្តជាច្រើននៅក្របខ័ណ្ឌនេះយើងក៏បានរួមគ្នាក្នុងកិច្ចការធ្វើទាំងអស់នេះគឺវាស្របទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលច្រើនដាច់ហើយដែលយកចិត្តទុកដាក់ទៅលើការបដិសេធធនធានមនុស្សដែលយើងយកមនុស្សជាអតិភិបទី1បន្តថាចតកោនឬបញ្ចកោនដំណាក់កាលទី1នឹងបន្តបន្តគឺយើងយកធនធានមនុស្សសម្តេចអធិបតីនាយករដ្ឋមន្ត្រីបានបញ្ជាក់ដែលថាវិស័យអប់រំគឺជាកត្តាសំខាន់បំផុតដែលត្រូវបន្តលើកកម្ពស់និងវិនិយោគឲ្យកាន់តែធំបន្ថែមទៀតជាក់ស្ដែងក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិទី7វិស័យអប់រំធនធានមនុស្សនិងសុខភាពមនុស្សគឺមានអាទិភាពធំជាងគេសម្តេចបានថ្លែងទៀតថាចំណេះដឹងនឹងនៅជាប់ខ្លួនជានិច្ចខណៈដែលទ្រព្យសម្បត្តិអាចបាត់ពីខ្លួនបានពេលជួបនៅគ្រោះមហន្តរាយផ្សេងៗសម្តេចធិបតីបានលើកទឹកចិត្តដល់គ្រឹះស្ថានអប់រំពង្រឹងឥរិយាបថយុវជនឲ្យបានល្អប្រកបដោយសីលធម៌ផងដែរដោយវិះចាកពីការប្រព្រឹត្តទង្វើមិនល្អនៅក្នុងសង្គម